Khám thóp thịt សួស្តីបងប្អូននិងប្រិយមិត្តទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូស្ដីពីរបៀបនៃការរកលុយតាម YouTube ពី Cam Top Tech វីដេអូមួយនេះ Cam Top Tech បង្ហាញអ្នកទាំងអស់គ្នាអំពីរបៀបនៃការ join group នៅក្នុង Facebook គឺមានន័យថារបៀបចូលរួមក្រុមក្នុង Facebook វាមានមធ្យោបាយផ្សេងៗទៀតផងដែរបើសិនជាអ្នកទាំងអស់គ្នាក្រឡេកទៅកាន់ YouTube ឧទាហរណ៍ Cam Top Tech សូមបើកវីដេអូនៅក្នុង YouTube មួយបាទនេះដូចជាពីក្រោមវីដេអូនេះជាដើមអ្នកទាំងអស់គ្នាក្រឡេកមកក្រោមវីដេអូនឹងតិចមកអ្នកទាំងអស់គ្នានឹងឃើញកន្លែងនេះ share នៅពេលដែលយើងចុចទៅមធ្យោបាយក្នុងការ share វីដេអូរកលុយតាម YouTube របស់យើងចូលទៅក្នុងបណ្ដាញសង្គមដទៃទៀតនោះគឺវាមានច្រើនមធ្យោបាយអស់ទាំងនេះហើយដែលធ្វើឲ្យការរកលុយតាម YouTube របស់យើងបានជោគជ័យ Cam Top Tech នឹងព្យាយាមបង្ហាញអ្នកទាំងអស់គ្នាឲ្យបានច្រើនគឺទាំងអស់នេះតែម្ដងតាមដែលអាចប៉ុន្តែដំបូងនេះគឺយើងខ្ញុំសូមលើកយកនៅការចែករំលែកការ share វីដេអូរបស់យើងចូលទៅក្នុង Facebook តាមរយៈ group ជាមុនសិនពីព្រោះ Facebook គឺជាបណ្ដាញសង្គមដ៏ធំបំផុតនៅលើពិភពលោកបាទមនុស្សជុំគ្នានៅលើ Facebook ចំណែកកន្លែង share ដទៃទៀតវាមិនសូវជាច្រើនប៉ុន្មានទេយ៉ាងណាក៏ដោយក្រៅពី Facebook បណ្ដាញសង្គមទាំងនេះក៏វាសំខាន់ដែរហើយបណ្ដាញសង្គមខ្លះគឺជាបណ្ដាញសង្គមដ៏ពេញនិយមផងដែរនៅលើពិភពលោកដូចជា Twitter ឬក៏ Google Plus អីហ្នឹងជាដើមតែឥឡូវនេះយើងនិយាយពីការ join group នៅក្នុង Facebook ជាមុនសិនដូច្នេះយើងត្រូវតែបង្កើត account ឬក៏ join តែឥឡូវនេះគឺយើងសូមនិយាយអំពីការ join group គឺមានន័យថាចូលរួមក្រុមក្នុង Facebook ជាមុនសិនអ្នកទាំងអស់គ្នាចូលកាន់ account Facebook របស់ខ្លួនមកបន្ទាប់មកអ្នកទាំងអស់គ្នាអូសចុះក្រោមក្រឡេកមកខាងឆ្វេងនេះអ្នកទាំងអស់គ្នានឹងឃើញថា group បើសិនជាអ្នកទាំងអស់គ្នាមិនទាន់បាន join ឬក៏បាន join ខ្លះនោះគឺអ្នកទាំងអស់គ្នា join បន្តទៀតទៅ Cam Top Tech នឹងប្រាប់ពីគន្លឹះនៃការ join គឺចូលរួមក្នុងក្រុមក្នុង Facebook ដូចតទៅបាទនេះ group យើងចុចយកត្រង់កន្លែងមកនៅខាងស្ដាំពាក្យថា group នឹងមកបាទដើម្បី join group ណាមួយគឺចូលរួមក្នុងក្រុម Facebook ណាមួយនោះគឺបងប្អូននិងប្រិយមិត្តទាំងអស់គ្នាត្រូវមានចំណុច2យ៉ាងចំណុចទី1អ្នកទាំងអស់គ្នាត្រូវតែស្វែងរកក្រុមនោះឲ្យធំដែលមានសមាជិកចាប់ពី 10000 នាក់ឡើងទៅដែលចំណុចទី2 Cam Top Tech នឹងប្រាប់បន្តទៀតនេះឥឡូវយើងចូលដល់ចំណុចទី1សិនយើងដើររក join group បាទឥឡូវឧទាហរណ៍ថានេះទៅ social today បាទ visit group មកនៅខាងលើនេះបន្ទាប់មកនេះក្រុមនេះយើង join ត្រង់កន្លែងនេះមកប៉ុន្តែដោយសារតែ Cam Top Tech បាន join រួចហើយវាសរសេរអក្សរថា join ND នៅខាងចុងមានន័យថាយើងបាន join រួចហើយនៅពេលដែលយើងចុច join ចូលក្នុងក្រុមណាមួយនោះគឺវារងចាំការ approve មានន័យថាចាំការអនុញ្ញាតយល់ព្រមពី admin របស់ក្រុមនឹងជាមុនសិនឥឡូវ Cam Top Tech សូមទៅ join ក្រុមណាដែលខ្លួនមិនទាន់បាន join បាទដូចជាក្រុមមួយនេះបាទ join មកទៅចុចអញ្ចឹងមកវា load ដល់អញ្ចឹងបន្ទាប់មកវាចេញទៅត្រង់កន្លែងនេះ pending បាទ pending មានន័យថាត្រូវបានព្យួរសិនលុះត្រាតែ admin ចុច approve គឺចុចអនុញ្ញាតឲ្យយើងក្លាយជាសមាជិកក្នុងក្រុមហ្នឹងទើបយើងអាចក្លាយជាសមាជិកពេញសិននៅក្នុងក្រុមហ្នឹងហើយក្រុមដែលអ្នកទាំងអស់គ្នាអាច join បានគឺអ្នកទាំងអស់គ្នាមើល suggestion របស់វាមកវាដាក់ 30000 40000 អញ្ចឹងទៅអ្នកទាំងអស់គ្នាអាចរក join ក្រុមណាដែលធំជាង 10000 អញ្ចឹងទៅដូចជា 100,000 ឡើងអញ្ចឹងទៅហើយ join ឲ្យបានច្រើនក្រុមជាទីបំផុតពីព្រោះបើបងប្អូននិងប្រិយមិត្តចង់ជោគជ័យក្នុងការរកលុយតាម YouTube នោះគឺបងប្អូននិងប្រិយមិត្តទាំងអស់គ្នាត្រូវតែ join ក្រុមឲ្យបានច្រើនហើយធ្វើការ share វីដេអូដែលខ្លួនបង្ហោះរកលុយតាម YouTube នោះចូលក្នុងក្រុមឲ្យបានច្រើនហើយឲ្យបានញឹកញាប់ជាទីបំផុតផងដែរមិនតែប៉ុណ្ណោះនៅពេលដែលអ្នកទាំងអស់គ្នាទិញវីដេអូរបស់ Cam Top Tech យកទៅមើលទៅអ្នកទាំងអស់គ្នាកុំភ្លេចបើកនៅអត្ថបទមួយដែល Cam Top Tech ដាក់ថាក្រុមធំៗនៅលើ Facebook ដែលអ្នកអាច join បាននេះបាទក្រុមធំៗនៅក្នុង Facebook ដែលអ្នកអាច join បានអ្នកទាំងអស់គ្នាបើកមើលមកនៅក្នុងនោះ Cam Top Tech មានរាប់ពីក្រុមជាច្រើនដែលវាមានទំហំធំៗដែលអ្នកទាំងអស់គ្នាអាច join បានដោយអ្នកគ្រាន់តែ copy link នឹងមកហើយយើងយកមក paste ចូលនៅក្នុងកម្មវិធីសម្រាប់បើកអ៊ីនធឺណិតមកថែម tab ថ្មីមួយទៀតមកបន្ទាប់មក paste ចូលហើយអ្នកធ្វើការ enter វាទៅបន្ទាប់មកអ្នកនឹងឃើញនេះក្រុមនេះមានសមាជិក 320,000 គឺសុទ្ធតែក្រុមធំៗដែល Cam Top Tech បានផ្ដល់ឲ្យអ្នកទាំងអស់គ្នាអញ្ចឹងអ្នកទាំងអស់គ្នាកុំភ្លេចយកក្រុមអស់ទាំងនឹងមក join ឲ្យអស់ផងចំណុចមួយទៀតដែល Cam Top Tech ថានឹងជម្រាបជូនអ្នកទាំងអស់គ្នាដែរនោះគឺតាក់ទងនឹងថាតើនៅពេលដែលអ្នកទាំងអស់គ្នា join ក្រុមណាមួយឧទាហរណ៍ដូចជាក្រុមនេះចុះនៅពេលដែលយើងបង្ហោះនោះតើយើងមានសេរីភាពពេញលេញក្នុងការបង្ហោះដែរឬទេបាទឧទាហរណ៍ចុចចូលកន្លែង add photo ឬក៏វីដេអូនឹងមកសាកបង្ហោះវីដេអូឬក៏រូបថតឬក៏អត្ថបទអីផ្សេងៗឬក៏វីដេអូអីចូលក្នុងក្រុមនឹងសាកមើលបាទឥឡូវ Cam Top Tech សូមឧទាហរណ៍បង្ហោះរូបនេះសាកមើលមួយបន្ទាប់មកចុចយក open បន្ទាប់មកយើងចុចយក post បាទនេះមានន័យថាយើងបង្ហោះបានក្រុមណាដែលយើងអាចបង្ហោះបានដូច្នេះគឺបងប្អូននិងប្រិយមិត្តទាំងអស់គ្នា join ទៅក៏ប៉ុន្តែមានក្រុមមួយប្រភេទទៀតនៅពេលដែលយើងធ្វើការបង្ហោះទៅវារងចាំការអនុញ្ញាតពី admin មានន័យថាវារងចាំការ approve ពី admin
ក្រុមប្រភេទហ្នឹងគឺបងប្អូននឹងប្រិយមិត្តមិនបាច់ចន់ទេបងប្អូននឹងប្រិយមិត្តត្រូវតែចាក់ចេញវិញទៅដើម្បីចាក់ចេញគឺអ្នកទាំងអស់គ្នានេះភ្ជុំម៉ៅនៅត្រង់កន្លែងចន់នេះមកបន្ទាប់មកអ្នកទាំងអស់គ្នាចុចយក leave group នឹងមកបាទហើយចុចយក leave group មកគឺវាជាការស្រេចទៅហើយក្រុមបែបហ្នឹងតែយើងចន់ធ្វើអីបើយើងចន់ទៅហើយយើងបង្ហោះវីដេអូឬក៏យើងបង្ហោះអ្វីៗផ្សេងទៀតនឹងមិនបានផងហ្នឹងចាំការ approve ពី admin ហើយពេលណាទៅ admin គេ approve ឲ្យយើងអញ្ចឹងវាលំបាកដូច្នេះក្រុមបែបហ្នឹងមិនបាច់ចាំចន់ទេគឺយើងចាក់ចេញម្ដងទៅហើយយើងទៅរកក្រុមផ្សេងទៀតខ្វះអីក្រុមនៅលើ Facebook ជាពិសេសអ្វីដែលអាចបើសិនជាបងប្អូនអាចបងប្អូននឹងប្រិយមិត្តទាំងអស់គ្នាធ្វើការស្រាវជ្រាវរកក្រុមបរទេសដើម្បីទៅចន់នឹងគេបាទព្រោះថាវីដេអូរបស់យើងនៅពេលដែលបរទេសមើលច្រើនគឺយើងនឹងបានលុយច្រើនផងដែរប៉ុន្តែមិនមែនមានន័យថាយើងចោលខ្មែរយើងនោះទេបាទយើងទៅរកក្រុមរបស់បរទេសបាទហើយវិធីក្នុងការចូលរួមក្នុងក្រុមគឺចន់ក្នុងក្រុមបរទេសហ្នឹងខេមថាតិចសូមបង្ហាញបន្តិចយើង search ត្រង់កន្លែងខាងលើហ្នឹងទៅឧទាហរណ៍យើងដាក់ថា Asia Group អីចឹងទៅបាទបន្ទាប់មកអ្នកទាំងអស់គ្នាចុចចូលត្រង់កន្លែងមួយមកដូច Asia នេះ Post Service Group ហ្នឹងបាទប៉ុន្តែក្រុមហ្នឹងគឺអាចថាក្រុមខ្មែររបស់យើងយ៉ាងណាក៏ដោយអ្នកទាំងអស់គ្នាត្រូវសង្កេតមើលឲ្យឃើញឈ្មោះរបស់អ្នកដែលជាសមាជិកនៅក្នុងក្រុមហ្នឹងគឺអ្នកទាំងអស់គ្នាត្រូវចុចយក account Facebook របស់ជនបរទេសបាទនេះដូចជាគេដាក់ថា Drew Robert ហ្នឹងប្រកាសជាបរទេសហើយអញ្ចឹងយើងចុចចូលឈ្មោះហ្នឹងមកហើយបន្តមកទៀតតើយើងធ្វើយ៉ាងម៉េចគឺអ្នកទាំងអស់គ្នាចុចចូលត្រង់កន្លែង about នៃ account របស់បរទេសណាមួយមកបន្ទាប់មកធ្វើមិនទៀតអូសចុះក្រោមអូសទៀតមកឃើញ photo ឃើញ friend ឃើញវីដេអូអីរបស់គាត់ចឹងទៅឃើញ check in បាទឃើញ sport ឃើញ music ឃើញ film ឃើញអីចឹងទៅឃើញ book ឃើញ live ឃើញ following ឃើញ review ឃើញ note ទីបំផុតអ្នកទាំងអស់គ្នានឹងឃើញ group នៅខាងក្រោមនេះនឹងឃើញ group ដែលបរទេសនឹងឯងគាត់បានចอยដែលយើងចូលនៅក្នុង account Facebook របស់គាត់ណាឧទាហរណ៍ដូចជានេះក្រុមមួយនេះបាទយើងនេះ call center យើងចុចចូលមកបន្ទាប់មកយើងធ្វើការចอยនៅក្នុងក្រុមហ្នឹងទៅហ្នឹងហើយជាក្រុមបរទេសហ្នឹងប៉ុន្តែបើសិនជាយើងអាចរកក្រុមអាមេរិកកាណាដាអូស្ត្រាលីបារាំងអង់គ្លេសរុស្ស៊ីអីបើបានហ្នឹងគឺល្អមែនតើបើចង់ទៅរកក្រុមបរទេសផ្សេងទៀតនេះចុចយកឈ្មោះ account របស់បរទេសនេះមកហើយចេះតែតអញ្ចឹងមកទៅរកកន្លែងអបោរបស់គាត់មកបាទបោហើយអូសចុះក្រោមមកនឹងឃើញក្រុមហើយចอยក្រុមជាមួយនឹងគាត់អញ្ចឹងទៅប៉ុន្តែដូចនិយាយមិញអញ្ចឹងថាការចอยក្រុមណាមួយក៏ត្រូវតែមានសិទ្ធិសេរីភាពក្នុងការបង្ហោះដែរមិនមែនរងចាំ admin approve នោះទេអញ្ចឹង Cam Top Tech សូមសរុបមកវិញថាយើងចอยនៅក្នុងក្រុមណាមួយអញ្ចឹងទៅហើយគេ approve ឲ្យយើងក្លាយជាសមាជិកក្នុងក្រុមហ្នឹងបន្ទាប់មកយើងធ្វើការបង្ហោះសាកមើលនៅពេលដែលយើងធ្វើការបង្ហោះសាកមើលអញ្ចឹងទៅយើងអាចបង្ហោះដោយមានសេរីភាពនោះគឺមានន័យថាយើងចอยបានពេញលេញគឺយើងចូលរួមក្នុងក្រុម Facebook នឹងបានពេញលេញហើយដូច្នេះនេះហើយគឺជារបៀបនៃការចอยគ្រប់ដែលធ្វើការបង្ហាញដោយ Cam Top Tech ហើយអ្នកទាំងអស់គ្នាត្រូវតែធ្វើចំណុចហ្នឹងពីព្រោះថាចំណុចហ្នឹងហើយដែលនាំទៅរកភាពជោគជ័យសូមអរគុណបងប្អូននិងប្រិយមិត្តទាំងអស់គ្នាដែលបានទស្សនាវីដេអូមួយនេះពី Cam Top Tech